4នាក់ត្រូវបានគេបញ្ជាក់ថា confirm ត្រូវបានគេបញ្ជាក់ថាបានរួចផុតពីហេតុការណ៍គ្រោះថ្នាក់ហ្នឹងពាក្យថា have survived មានន័យថានៅមានជីវិតឬយើងបកភាសាបច្ចេកទេសមានន័យថារួចផុតគឺគាត់រួចផុតសំដៅទៅលើគាត់មានជីវិតណាអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំបាទពិតជាមានក្តីរន្ធត់យ៉ាងក្រៃលែងដោយសារតែសោកនាដកម្មនៃការបាត់បង់បងប្អូនក្មួយៗកុមារតូចដែលទៅនឹងសិក្សាហើយអាយុទៅនឹង8 9ឆ្នាំពី12ចន្លោះទៅ14ឆ្នាំណាបងប្អូនបាទចឹងបងប្អូននេះជាការចូលរួមរំលែកទុក្ខមួយក្នុងនាមខ្ញុំបាទជាខ្មែរហើយក៏ជាជាតិសាសន៍ជាមួយគ្នាគឺមានការសោកសង្រេងមែនតើណាបងប្អូនបាទអូខេអញ្ចឹងបងប្អូនយើងមកមើលខ្លឹមសារចំណងជើងសារព័ត៌មានណាបងប្អូនបាទគេនិយាយពាក្យព័ន្ធជាមួយនឹងសាច់ញាតិកាន់ទុក្ខខណៈដែលអាជ្ញាធរបាននិយាយថាក្មេងៗចំនួន10នាក់បានស្លាប់ក្នុងហេតុការណ៍លិចទូកសាលាខេត្តកណ្ដាលនេះគឺជាចំណងជើងសារព័ត៌មានថ្មីដែលបើសិនមានការអាប់ដេតទៀតគឺព័ត៌មានចេះតែមានហើយប៉ុន្តែក្នុងទីនេះខ្ញុំយកចំណងជើងសារព័ត៌មានដែលនិយាយពីសាច់ញាតិកាន់ទុក្ខណាខណៈដែលអាជ្ញាធរបាននិយាយថាក្មេងៗចំនួន10នាក់បានស្លាប់បាទក្នុងហេតុការណ៍លិចទូកនៅឯសាលាលិចទូកនៅឯសាលាខេត្តកណ្ដាលបាទអូខេអញ្ចឹងចំណងជើងព័ត៌មានគឺបងប្អូនឃើញ update គឺមានន័យថាបច្ចុប្បន្នភាពណាគឺថ្មីហ្នឹងអូខេអញ្ចឹងគេដាក់ថាម៉េច relatives mourned as authorities say that 10 young people have died in Kandal school ferry disaster ចឹងខ្ញុំបកប្រែឲ្យណា relative គឺសាច់ញាតិណាសាច់ញាតិបានកាន់ទុក្ខណាគណៈដែលអាជ្ញាធរ as authorities គណៈដែលអាជ្ញាធរបានលើកឡើងថា say that បានលើកឡើងថា 10 young people គឺក្មេងៗចំនួន10នាក់ណាបានបាត់បង់ជីវិត have died បាទ have died ប្រែថាស្លាប់ឬក៏បាត់បង់ជីវិតនៅក្នុងហេតុការណ៍ទឹកណាបងប្អូនពាក្យ ferry ហ្នឹងគឺទូកមានន័យថាក្នុងហេតុការណ៍លិចទូកសាលាមួយនៅខេត្តកណ្ដាលរបស់សិស្សសាលាមួយនៅខេត្តកណ្ដាលបាទនេះគឺជាព័ត៌មានមួយដែលពាក់ព័ន្ធជាមួយនឹងហេតុការណ៍លិចទូកនៅខេត្តកណ្ដាលសម្រាប់កុមារក្មេងៗតូចណាបងប្អូនបាទមួយរយៈមុនគឺប្រហែលអាទិត្យមុនគឺនៅថៃជាហេតុការណ៍ដ៏រន្ធត់មួយដែលបរោះធ្វើឃាតណាបរោះនឹងធ្វើសម្លាប់រំគាលនៅក្មេងៗកុមារមតីហើយសប្តាហ៍មួយរយៈនេះគឺក្មេងៗខ្មែរយើងជនជាតិខ្មែរយើងនៅខេត្តកណ្ដាលគឺបានស្លាប់ដោយសារហេតុការណ៍លិចទូកណាបងប្អូនបាទអូខេអញ្ចឹងបងប្អូនមកមើលខ្លឹមសារព័ត៌មានជាភាសាអង់គ្លេសសុទ្ធតែម្ដងបាទព័ត៌មាននេះខ្ញុំដកស្រង់សារព័ត៌មាននេះខ្ញុំដកស្រង់ចេញពីកាសែតខ្មែរ Time បាទអញ្ចឹង they say that 10 young people ranging in age from 12 to 14 years are now known to have perished in the incident which occurred yesterday at Kampong Do Teng while the ferry was crossing from Ampel Tak village to Koh Chamran village Kampong Phnom Commune បាទលើកដេក district Kandal province បាទអញ្ចឹងសារព័ត៌មានហ្នឹងគេនិយាយថាម៉េចអាជ្ញាធរបានលើកឡើងថា they say that អាជ្ញាធរបានលើកឡើងថាក្មេងៗចំនួន10នាក់ 10 young people ដែលសញ្ញានេះមានន័យថាគឺ ranging in age ដែលមានអាយុ ranging in age ឬគឺមានថាស្ថិតនៅក្នុងវ័យឬស្ថិតនៅក្នុងអាយុ ranging in age គឺដែលមានអាយុចន្លោះពី12ទៅ14ឆ្នាំបាទអញ្ចឹងក្មេងៗអាជ្ញាធរបានលើកឡើងថាក្មេងៗចំនួន10នាក់ដែលមានអាយុចន្លោះពី12ទៅ14ឆ្នាំ are now known ឥឡូវហ្នឹងគឺត្រូវបានគេស្គាល់ថាត្រូវបានគេដឹងថា to have perished គឺត្រូវបានស្លាប់ណា to have perished គឺត្រូវបានស្លាប់ in the incident គឺនៅក្នុងហេតុការណ៍គ្រោះថ្នាក់នៅក្នុងហេតុការណ៍លិចទឹកហ្នឹង which occur ដែលបានកើតឡើង which occur ដែលបានកើតឡើង yesterday កាលពីម្សិលមិញនៅឯណាបងប្អូន
nơi ai cầm pung đo tột từng bạn nơi ai cầm pung đo tột từng chung bỏ kế khả nạ đài ferry và lớn prai thang khả nạ đài the ferry cứ tục rồi có xà lang pẹ ferry này dương ọt prai thà tục bấy này cứ xà lang sầm rạp đập chlong cắt ấy mối prai pẹ ferry xà lang một tục cứ prai pẹ boat boat nó lẹ khả nạ tục dương chài dương ấy chẳng à nó cứ prai pẹ boat pẹ ferry nó cứ xà lang đài khả nạ đài xà lang vừa crossing chlong đấy cầm pung chlong pi phum âm tật cầm pung chlong trên pi phum âm tật từ can phum co chầm ràn á từ can phum co chầm ràn đài phum co chầm ràn thật là cái nó không khum cầm pung núm sọc lực đẩy bạn bằng bồn sọc lực đáy khai cần đào chẳng anh nhà thuốc các bạn lực lang tha mình chùm luôn đọc nè á cứ để miền này dụ cho lọt pi đập pi từ đập buôn năm cứ vây thất bài khmui bọc nhom vây bài nâng đại nát chẳng cứ ban tổ tu mò nè phía ban bát bong chỉ vật đời xa tại hạt ca đọc cua oi rừng thốt mình tên khmei của mà tôi bằng bồn cua oi slot chất á bằng bồn cua rừng thốt bạc trong bằng bồn che prai pịa thằng on nữa bằng bồn đã ferry prai thật láng cầm pung tay chlong nè cầm pung chlong trên pi phum bằng tất từ can phum co chầm ràn bạn ok to từ một tiết bạn recruiter continue to search for the one missing student but hopes are low and it is believed that the missing student may have died chẳng recruiter prai tha krom nè chui sừng cua ná bằng bốn bạn krom nè chui sừng cua bẩn to sao chiều rồi có bẩn to xoay rộp continue to search nhé bẩn to xoay rộp sơ để bắt luôn mình nè for the one missing student sơ để bắt luôn mình nè but hopes are low bẩn tay cái đây sừng khum nó cứ miên cầm rật tịch tụi bằng phật nè but hope are low nó cứ cái đây sừng khum này xoay rộp thạc khơi than ở ruộng nó miên cầm rật tịch tụi bằng phật and it is believed that hay rương nó cái chữ tha the missing student sơ để bắt luôn nó may have died ai năng bắt bong chỉ vật hai nè may have died ai năng bắt bong chỉ vật hai bạn clear bắt đầu tiết four people are confirmed to have survived the incident, two of the boat drivers and two young people miền này tha khmei em mình nô chùm luôn bốn nétត្រូវបានគេបញ្ជាក់ថា confirm ត្រូវបានគេបញ្ជាក់ថាបានរួចផុតពីហេតុការណ៍គ្រោះថ្នាក់ហ្នឹងពាក្យថា have survived មានន័យថានៅមានជីវិតឬយើងបកភាសាបច្ចេកទេសមានន័យថារួចផុតគឺគាត់រួចផុតសំដៅទៅលើគាត់មានជីវិតណាអញ្ចឹងគេបានបញ្ជាក់ថានៅមានន័យថាបានរួចផុតណាបានរួចផុតពីគ្រោះថ្នាក់ incident បានរួចផុតពីគ្រោះថ្នាក់ពលគឺ two of the boat driver គឺបរិសអ្នកបើកបរទូកនឹងចំនួន2នាក់and young people ហើយនឹងក្មេង2នាក់អញ្ចឹងគេបញ្ជាក់ហ្នឹងគឺក្មេងដែលលិចទឹកចំនួនទាំងអស់ហ្នឹងគឺរស់រានមានជីវិត2ហើយអ្នកបើកទូកហ្នឹងមិន2នាក់បាទអូខេតទៅមុខទៀតឥឡូវបញ្ជាក់តិច survive ប្រែថារស់រានមានជីវិតឬយើងបកកាច់ន័យមកមានន័យថាគាត់បានរួចផុតពីហេតុការណ៍ហ្នឹងគឺគាត់នៅមានជីវិតណាបងប្អូនបាទ clear បន្តមកទៀតណាKandahar Provincial Police Commissioner Major General Chun Sochet, who is leading the search force for the victim at the site of the sinking, confirmed that the incident happened when the student left school and boarded a boat to their home on an islet in Koh Chamran village, which is home to around 300 families បាទមានន័យថាម៉េចបាទយើងបកប្រែពីនេះមុនមកលោកឈឿនសុចេតបាទឧត្តមសេនីយ៍តូបាទពាក្យ Major General ប្រែថាឧត្តមសេនីយ៍តូស្នងការ Commissioner ស្នងការនគរបាលខេត្តកណ្ដាលបាទអញ្ចឹងលោកឈឿនសុចេតឧត្តមសេនីយ៍តូពាក្យថា Major General ប្រែថាឧត្តមសេនីយ៍តូស្នងការនគរបាលខេត្តកណ្ដាលដែលជាអ្នកដឹកនាំ who is leading ដែលជាអ្នកដឹកនាំ
កងកម្លាំងចុះស្រាវជ្រាវជនរងគ្រោះ for the victim ជនរងគ្រោះនៅឯទីតាំង at the site នៅឯទីតាំងទឹកលិចនោះ sinking ប្រែថាទឹកលិចកន្លែងនៅលិច confirm that បានបញ្ជាក់ថា incident happen ហេតុការណ៍ដែលបានកើតឡើងគឺ when the student គឺនៅពេលដែលសិស្សានុសិស្ស left school បានចេញពីសាលា and boarded a boat ហើយបានឡើងជិះទូក to their home ទៅកាន់ផ្ទះរបស់ពួកគេ on an islet នៅឯកោះមួយក្នុងភូមិណាក្នុងភូមិកោះចម្រើនដែលជាផ្ទះរបស់ពួកដែលជាផ្ទះមានប្រមាណជា300គ្រួសារណា which is a home to around 300 family មានន័យថាភូមិចម្រើនភូមិកោះចម្រើនហ្នឹងគឺជាកោះមួយដែលមានគ្រួសាររស់នៅទីហ្នឹងប្រមាណជា300គ្រួសារបាទដែលជាកន្លែងរស់នៅ which is home កន្លែងយើងប្រែថាដែលជាកន្លែងរស់នៅរបស់គ្រួសារប្រមាណជា300គ្រួសារបាទអូខេតទៅមុខទៀតបាទhe stated that គឺលោកឈឿនសុចេតមិញគាត់ដែលជាឧត្តមសេនីយ៍តូចស្នងការនគរបាលខេត្តកណ្ដាលគាត់ he stated that rising water levels due to heavy rains had caused the disaster. Meanwhile, grieving relatives have gathered at the site as the impact of the grim news set in earlier today. អញ្ចឹងលោកស្នងការគាត់បានមានប្រសាសន៍ថាម៉េចមានប្រសាសន៍ថា rising water level មានន័យថាកម្រិតទឹកដែលបានកើនឡើង rising water levels មានន័យថាកម្រិតទឹកដែលបានកើតឡើង due to គឺដោយសារតែភ្លៀងធ្លាក់ខ្លាំងពេកទៅបណ្ដាលឲ្យ head cost ទៅបណ្ដាលឲ្យមានគ្រោះមហន្តរាយកើតឡើងឬក៏ហេតុការណ៍គ្រោះថ្នាក់កើតឡើង disaster គ្រោះមហន្តរាយនឹងកើតឡើង meanwhile ទន្ទឹមនឹងឬក៏មួយយ៉ាងវិញទៀតពាក្យ meanwhile បងប្អូន meanwhile មួយយ៉ាងវិញទៀតឬក៏ទន្ទឹមនឹងនេះ grieving relatives សាច់ញាតិដែលសោកសង្រេងណាសាច់ញាតិដែលយំសោកសង្រេងរបស់សាកសពហ្នឹង have gathered បានប្រគំគ្នាឬក៏បានជួបជុំគ្នា at the site នៅឯទីតាំងពាក្យ site នៅឯទីតាំងទីតាំងកើតហេតុហ្នឹង at the site នៅឯទីតាំងកើតហេតុ as the impact of the grim news set in earlier today គឺគណៈដែល impact បើយើងបកប្រែមកពាក្យ impact មានន័យថាផលប៉ះពាល់ of the grim news មានន័យថាព័ត៌មានដែលគួរឲ្យសោកសង្រេង set ហ្នឹងបានកើតឡើងអញ្ចឹងយើងមិនមែនបកប្រែថាគណៈដែលផលប៉ះពាល់ឯយើងប្រែថាគណៈដែល media នេះ impact ស្មើ media គណៈដែលប្រព័ន្ធផ្សព្វផ្សាយព័ត៌មានដ៏គួរឲ្យរន្ធត់មួយបានផ្សព្វផ្សាយឡើងសិតហ្នឹងប្រែថាផ្សព្វផ្សាយឡើង in earlier today នៅឯថ្ងៃនេះណាពីព្រលឹមថ្ងៃនេះក៏បានដែរបាទ earlier today គឺមានន័យពីព្រលឹមថ្ងៃនេះឬក៏ពីព្រហៀមថ្ងៃនេះបាទអូខេអញ្ចឹងតោះណាបងប្អូនកន្លែងនេះបាទបន្តមកទៀត Prime Minister Hun Sen extended his condolences to relatives saying I would like to express my deepest condolences to the families who lost their children and loved ones in the accident that sank the ferry carrying students from school អញ្ចឹងមានន័យថាម៉េចបាទសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្ដែង extended ឬក៏បានចូលរួមណាបានចូលរួមរំលែកទុក្ខ condolences ប្រែថារំលែកទុក្ខណា extended ហ្នឹងប្រែថាបានចូលរួមណាបានចូលរួមរំលែកទុក្ខរបស់ខ្លួនទៅកាន់សាច់ញាតិដោយបានមានប្រសាសន៍ថាដោយមានប្រសាសន៍ថា I would like to express my deepest condolences ដោយមានប្រសាសន៍ថាម៉េចខ្ញុំសូមចូលរួមរំលែកទុក្ខដ៏ក្រៀមក្រំបំផុតរបស់ខ្ញុំ express ប្រែថាចូលរួមឬក៏បង្ហាញណាបងប្អូនបង្ហាញនៅការរំលែកទុក្ខដ៏ក្រៀមក្រំបំផុតទៅកាន់គ្រួសារដែលបានបាត់បង់កូនរបស់ពួកគេហើយនឹងអ្នកមនុស្សជាទីស្រឡាញ់ loved one ប្រែថាមនុស្សជាទីស្រឡាញ់ in accident នៅក្នុងហេតុការណ៍ដែលលិចណាដែលលិចនៅសាឡាងឬក៏លិចទុក
đại tục nó cứ đập sa trên pi sả là carrying prai ta bây giờ dễ cứ điệt rồi còn đập nè đại đập sa trên pi sả là anh ấy cứ chiaภาษาบอสมดัยอเกะมหาสนาได้อเกะสนามหา sorry สมดัยอเกะมหาสนาประเดี๋ยวได้โจหุ่นไซในกวดเมียนการสาวสังเรงการโจรวมรวมเลยตกจมพูครูซาในสับได้บัดบองโกนให้นังมนุษย์ตีสลายนะบัดโอเคให้บ้านเคลียร์ต่อติด The PM has ordered all relevant authority to continue to search for the victims and to have the relatives of the dead and the victim in this most difficult time បាទចឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានបញ្ជាណា order has order បានបញ្ជាដល់អាជ្ញាធរពាក់ព័ន្ធទាំងអស់ all relevant authority អាជ្ញាធរពាក់ព័ន្ធទាំងអស់ឲ្យបន្តស្វែងរកឬក៏បន្តស្រាវជ្រាវបន្តស្វែងរកជនរងគ្រោះហើយនឹងជួយទៅដល់សាច់ញាតិនៃសពណា to have the relatives of that មានន័យថាជួយដល់សាច់ញាតិនៃអ្នកស្លាប់ហើយនឹងអ្នករងគ្រោះ in this most difficult time នៅក្នុងកលៈទេសៈដ៏លំបាកមួយនេះណា in this most difficult time មានន័យថាកលៈទេសៈដ៏លំបាកមួយនេះណាដ៏លំបាកបំផុតមួយនេះណាបាទអញ្ចឹងវីដេអូឃ្លីបនេះពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយឬក៏ព័ត៌មានដែលបណ្ដាលឲ្យកុមារហេតុការណ៍ដែលជាសោកនាដកម្មដ៏គួរឲ្យរន្ធត់បំផុតក្នុងការបាត់បង់នៅក្មេងៗសិស្សសាលាបងប្អូនតូចហើយខ្ញុំបាទក៏សូមចូលរួមរំលែកទុក្ខចំពោះគ្រួសារនៃសពដែលបាត់បង់កូនបាត់បង់មនុស្សជាទីស្រឡាញ់ក្នុងហេតុការណ៍ដ៏សោកនាដកម្មមួយនេះបាទហើយក៏សូមឧទ្ទិសកុសលដល់បងប្អូនក្មួយឲ្យបានបដិសន្ធិក្នុងទីបរមសុខទីដ៏សុខសាន្តទីដែលសុគតិភពណាបងប្អូនបាទចឹងខ្ញុំបាទចូលរួមក្នុងការផ្សព្វផ្សាយព័ត៌មានជាភាសាអង់គ្លេសតែប៉ុណ្ណឹងហើយសង្ឃឹមថាមិនផ្សព្វផ្សាយជាការបង្រៀនមួយឲ្យបងប្អូនសិស្សានុសិស្សបានយល់ដឹងពីខ្លឹមសារនៃកាសែតហើយក៏ជាព័ត៌មានមួយសម្រាប់ដាស់តឿនទៅដល់អ្នកផ្សេងទៀតឲ្យគាត់មានការប្រុងប្រយ័ត្នណាក្នុងការដឹកសិស្សដឹកអីចឹងគឺប្រុងប្រយ័ត្នដើម្បីសុវត្ថិភាពអាយុជីវិតរបស់អ្នកដទៃទាំងអស់គ្នាណាបាទសូមគោរពអរគុណសូមជម្រាបលាបាទ